វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងសម្ដេចតេជោបានប្រមានវាយខ្នោះអ្នកប្រមោមនុស្សចាំទទួលលោកសមរង្ស៊ីបាទសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទហើយក៏ជាប្រធានគណៈបកប្រជាជនកម្ពុជាបានប្រាប់ទៅអ្នកប្រឆាំងថាគ្រប់សកម្មភាពរបស់ពួកគេដែលកំពុងធ្វើនៅក្នុងប្រទេសមិនអាចបិទបាំងបានទេហើយសម្ដេចក៏បានដឹងដែរថាពួកអ្នកប្រឆាំងកំពុងដើរប្រមូលគ្នាគ្នាដើម្បីចាប់ខ្លួនលោកបាទពេលដែលលោកសមរង្ស៊ីមកប្រទេសវិញបាទសម្ដេចបានបន្តថាបានហៅថាការចាត់តាំងបណ្ដាញលួចលាក់ដើម្បីចាប់ខ្លួនបែបនេះថាជាការរៀបចំធ្វើកុបកម្មដែលมันអាចលើកលែងឲ្យជាដាច់ខាតប្រមុខរដ្ឋាភិបាលបានប្រមានពួកគេយ៉ាងដូចនេះថាឥឡូវគេកំពុងរើសមនុស្ស5នាក់ក្នុងមួយសង្កាត់ដើម្បីត្រៀមទទួលបាទដើម្បីត្រៀមទទួលអីណាចូលចាប់ហ៊ុនសែនបាទអស់លោកធ្វើថែមតិចទៀតទៅតិចទៀតបានជាប់ខ្នោះហើយបាទផ្ដាំហើយបាទហើយមើលមុខហ៊ុនសែនឲ្យច្បាស់និយាយអីធ្វើនឹងបាទសម្ដេចហ៊ុនសែនបានផ្ញើសារទៅកាន់ពួកប្រឆាំងថាគម្រោងចាប់សម្ដេចដែលលោកសមរង្ស៊ីប្រកាសនោះគឺមិនអាចទៅរួចទេមានដឹកនាំរូបនេះបានសង្កត់ធ្ងន់ថាចាប់ហ៊ុនសែនក្នុងឋានៈជានាយករដ្ឋមន្ត្រីដែលបញ្ជាកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសដូចជាមិនងាយពេកទេដឹងបាទការថ្លែងបែបនេះគឺថាធ្វើឡើងការក្នុងពិធីបើកការដ្ឋានសាងសង់សំណង់ក្នុងគម្រោងការពារទឹកជំនន់និងកែលម្អប្រព័ន្ធប្រឡាយលូនៅក្នុងរាជធានីភ្នំពេញនាព្រឹកថ្ងៃទី4ខែមិនិលឆ្នាំ2019នេះបាទអញ្ចឹងសម្ដេចបានប្រមានហើយហើយបើអស់លោកណាធ្វើទៀតអានឹងស្មើធ្វើកុបកម្មហើយហើយពាក្យថាធ្វើកុបកម្មគឺបានន័យថាគេអាចចោទថាធ្វើរដ្ឋប្រហារក៏ថាបានព្រោះពាក្យថាកុបកម្មនេះវាធ្ងន់ធ្ងរណាស់បាទអញ្ចឹងសូមអស់លោកទាំងអស់មេត្តាពិចារណាឲ្យបានវែងឆ្ងាយជៀសវាងមានការបង្ក្រាបបាទបាទយើងនៅតែមិនជឿថាមាននរណាម្នាក់ក្នុងចំណោមប្រជាពលរដ្ឋជាច្រើនបាទទៅនិយាយចាប់សម្ដេចតេជោនោះទេបាទវាជារឿងអសំណោយសម្រាប់ការឃោសនាពីខាងក្រៅដើម្បីឲ្យពុទ្ធផលឲ្យគេជឿហើយទុកចិត្តខ្លួនឯងប៉ុន្តែអ្វីដែលការពិតនោះវាមិនអាចទៅរួចទេចាំនិយាយថាប្រជាជនលើសលប់បាទស្រឡាញ់នឹងបានបោះឆ្នោតជូនបាទសម្ដេចតេជោសែនធ្វើជារដ្ឋមន្ត្រីហើយក្នុងនោះយើងឃើញស្រាប់ហើយការដឹកនាំរបស់លោកគឺអភិវឌ្ឍទៅមុខអញ្ចឹងផលប៉ះពាល់តែងតែមានហើយតែអ្នកណាក៏ធ្វើទៅក៏មានផលប៉ះពាល់ដែរខ្ញុំអភិវឌ្ឍគ្រួសារខ្ញុំក៏ប៉ះពាល់ដល់កូនខ្ញុំប្រមាណអ្នកដែរបាទបាទតិចតួចតិចតួចធ្វើបន្ទប់នេះមួយទៅវាថាងបន្ទប់ខ្ញុំទូជាងប៉ាឯងមិនធ្វើឲ្យធំតិចទៅណែចំណែនគ្នាអញ្ចឹងបាទហើយជៀសមិនរួចកូនចៅបាទអញ្ចឹងតើមានការប្រក្រាបខ្លះណែនាំខ្លះអប់រំខ្លះក្នុងកូនឯងនៅទូយកទូទៅបងធំហើយយកធំទៅហើយហើយបងមួយទៀតមានគ្រួសារហើយឲ្យគេធំទៅបាទនេះវិធីសាស្ត្រនៃការដឹកនាំរបស់យើងបាទអរគុណយើងក៏មិនចង់ជំរុញច្រើនដល់គណៈបកប្រឆាំងឬក៏មិនប្រឆាំងណាទេប៉ុន្តែសំខាន់យើងទាញតែលះតែឲ្យកមួយដើម្បីឲ្យបងប្អូនចេះយល់ថាអ្វីទៅដែលហៅថាការដឹកនាំបាទអរគុណ